ាភេទៅជួលអាសំរាមនោះមកពីណាណោះអត់ដែរឃើញសំបីតែមុខមកមែនអាភេទក្បាត់ឆឹងនេះនិយាយមកដូចឆ្កែណាច្បាស់ចឹងអាយ៉ាកុំឲ្យមិនជីវិតទៅណាវើឆ្កែណាច្បាស់អើអាកំសាមកពីណាទៅឈរនៅគៀនណាទុកឲ្យអញទៅផ្ទះកំភ្លៀងគ្រូឲ្យឲ្យមើលកុំឲ្យបំភ្លឺទៅពួកឲ្យចោលចឹងទៀតនេះវើអាភូស៊ីភេឲ្យបកាច់បាត់ទៅណាតាំងពីស៊ីសែកក្បាត់សង្ស័យទៅលេងហ៊ានអើក្បាលទៅជួលអាក្មេងទុយទីមិនដឹងប្រភពមកពីណាសង្ស័យទៅចោលមកមិនដឹងចេញមកចរចាឡាមខាឡូចេញមកឲ្យកុំខ្លាខ្មោចខ្លោចមកជីវិតចាំយើងទុកលឲ្យឯងដែរកុំកំសាបាក់បិទលុតចង្កងឲ្យអោនខ្មាលឲ្យយើងដាក់ចង់ខ្សែស្បែកជើងយើងឲ្យឲ្យរួចខ្លួនមិនបាច់រត់ពូនគេពីយើងចង់តែឃើញឯងសាហាវញញុំចិត្តមិនយូរអ្វីផលិតផលរបស់ឯងសេរីអោនមីមីចេញមកសន្តិភាពអាភិភពោះជើងពីកាកពូចរោគ្នាគ្រូសិស្សនេះវើអភេវិខ្មាស់គេវារត់ទៅដេកក្នុងបញ្ឆាព្រោះមានសិស្សពីអ្នកសតាពួកបាបសាអោនណោប៉ុនមូលបកាច់ថោះមិនបានយកមកអត់មានអាណាហៅថោះពីចេញមកដាក់កុំអត់អើយឲ្យចាភេវតាឯកកុំសាមមិនថាងប់ទេឲ្យដឹងដំណឹងកុំឲ្យស្ងាត់សូនឈឹងអញ្ចឹងចូលបងបាយមិននេះពេលតោះឲ្យយកបងខ្លីនេះទៅតោះបាយមិនចេះតោះឲ្យទៅលោកខូចច្បាច់ទៅតាហេអន់មកអើយឯចាភេនេះទៅជួលអាសំរាមនោះមកពីណាណោះអត់ដែរឃើញសំបីតែមុខមកមែនឯភេក្បាត់ឈឹងនេះនិយាយមកដូចឆ្កែណាច្បាស់អញ្ចឹងអើយឯចាកុំឲ្យមកជីវិតទៅណាវើឆ្កែណាច្បាស់អើយអាកុំសាមកពីណាទៅឈរនៅគៀនណាទុកឲ្យអញទៅផ្ទះកំភ្លៀងគ្រូឲ្យឯងមើលកុំឲ្យបំភ្លឺទៅពួកឲ្យចោលចឹងទៀតនេះវើអាភូស៊ីភេឲ្យបកាច់បាត់ទៅណាតាំងពីស៊ីសែកក្បាត់សង្ស័យទៅលេងហ៊ានអើក្បាលទៅជួលអាក្មេងទុយទីមិនដឹងប្រភពមកពីណាសង្ស័យទៅចោលហើយមិនដឹងចេញមកចរចាឡាមខាឡូចេញមកឲ្យកុំខ្លាខ្មោចខ្លោចមកជីវិតចាំយើងទុកលឲ្យឯងដែរកុំកំសាបាក់បិទលុតចង្កងឲ្យអោនខ្មាលឲ្យយើងដាក់ចង់ខ្សែស្បែកជើងយើងឲ្យឲ្យរួចខ្លួនមិនបាច់រត់ពូនគេពីយើងចង់តែឃើញឯងសាហាវញញុំចិត្តមិនយូរអ្វីផលិតផលរបស់ឯងសេរីអោនមីមីចេញមកសន្តិភាពអាភិភពពោះជើងពីកាកពូចរោគ្នាគ្រូសិស្សនេះវើអភេវិខ្មាស់គេវារត់ទៅដេកក្នុងបញ្ឆាព្រោះមានសិស្សពីអ្នកសតាពួកបាបសាអោនណោប៉ុនមូលបកាច់ថោះមិនបានយកមកអត់មានអាណាហៅថោះពីចេញមកដាក់កុំអត់អើយអាចាភេវតាណាណោះឯកកុំសាមមិនថាងប់ទេឲ្យដឹងដំណឹងកុំឲ្យស្ងាត់សូនឈឹងអញ្ចឹងចូលបងបាយមិននេះពេលតោះឲ្យយកបងខ្លីនេះទៅតោះបាយមិនចេះតោះឲ្យទៅលោកខូចច្បាច់ទៅតាហេអន់មកអើយអាចាភេនេះទៅជួលអាសំរាមនោះមកពីណាណោះអត់ដែរឃើញសំបីតែមុខមកមែនអាភេក្បាត់ឈឹងនេះនិយាយមកដូចឆ្កែណាច្បាស់អញ្ចឹងអាយ៉ាកុំឲ្យមកជីវិតទៅណាវើឆ្កែណាច្បាស់អើអាកំសាមកពីណាទៅឈរនៅគៀនណាទុកឲ្យអញទៅផ្ទះកំភ្លៀងគ្រូឲ្យឯងមើលកុំឲ្យបំភ្លឺទៅពួកឲ្យចោលចឹងទៀតនេះវើអាភូស៊ីភេឲ្យបកាច់បាត់ទៅណាតាំងពីស៊ីសែកក្បាត់សង្ស័យទៅលេងហ៊ានអើក្បាលទៅជួលអាក្មេងទុយទីមិនដឹងប្រភពមកពីណាសង្ស័យទៅចោលហើយមិនដឹងចេញមកចរចាឡាមខាឡូចេញមកឲ្យកុំខ្លាខ្មោចខ្លោចមកជីវិតចាំយើងទុកលឲ្យឯងដែរកុំកំសាបាក់បិទលុតចង្កងឲ្យអោនខ្មាលឲ្យយើងដាក់ចង់ខ្សែស្បែកជើងយើងឲ្យឲ្យរួចខ្លួនមិនបាច់រត់ពូនគេពីយើងចង់តែឃើញឯងសាហាវញញុំចិត្តមិនយូរអ្វីផលិតផលរបស់ឯងសេរីអោនមីមីចេញមកសន្តិភាពអាភិភពពោះជើងពីកាកពូចរោគ្នាគ្រូសិស្សនេះវើអភេវិខ្មាស់គេវារត់ទៅដេកក្នុងបញ្ឆាព្រោះមានសិស្សពីអ្នកសតាពួកបាបសាអោនណោប៉ុនមូលបកាច់ថោះមិនបានយកមកអត់មានអាណាហៅថោះពីចេញមកដាក់កុំអត់អើយអាចាភេវតាណាណោះឯកកុំសាមមិនថាងប់ទេឲ្យដឹងដំណឹងកុំឲ្យស្ងាត់សូនឈឹងអញ្ចឹងចូលបងបាយមិននេះពេលតោះឲ្យយកបងខ្លីនេះទៅតោះបាយមិនចេះតោះឲ្យទៅលោកខូចច្បាច់ទៅតាភេអន់មក